សួស្តីបងសូមស្គាល់ផងបាទនេះ okay បងញ៉ាំអីគេបានស្អាតបែបបែ ហូបមកឆានិយាយដើមគេ ខ្ញុំញ៉ាំមួយឆាដែរប៉ុន្តែហេតុអីបានខ្ញុំអត់ស្អាតដូចបែអញ្ចឹង អូននឹងខ្វះការនិយាយដើមគេ ខ្វះអីគេបង ខ្វះការនិយាយដើមគេ អូ ហូប ចុះបង ត្រែអូន ហូបត្រែក៏បាទហើយចុះបងវិញបងញ៉ាំអីស្អាតណាស់ ធម្មជាតិ ចេះតែជាក់ស្ដែងខ្ញុំញ៉ាំមួយឆាដែរប៉ុន្តែខ្ញុំអត់ស្អាតដូចបែសោះហ្មង ខ្វះការនិយាយដើមគេ អញ្ចឹងការនិយាយដើមគេនេះយើងត្រូវទៅសិក្សាឬក៏ទៅរៀនឬក៏ចុះឈ្មោះនៅសាលាណារៀនដែរអត់ អូនមើល YouTube និយាយមួយថ្ងៃបាន3 3ពេលហូបឲ្យបាន3ពេល okay ហូបថ្ងៃបាន3 តែ ពេល ហូបខ្វះក៏អត់ស្អាតដែរ ហូបខ្វះអត់ស្អាតទេ ចា okay ហើយចុះបងបែឥឡូវនៅណាដែរបង ស៊ីនឆាង សញ្ញាអូឥឡូវបងនៅសញ្ញាតែខ្ញុំនៅពីងច្រឹងឯងបងតែកន្លែងខុសគ្នា អេអេ AI អូអញ្ចឹងចង់ប្រាប់អ្នកទាំងអស់គ្នាថាវីដេអូអ្នកទាំងអស់គ្នាឃើញហ្នឹងក៏ជាវីដេអូ AI ដែរហើយពួកខ្ញុំនៅកន្លែងផ្សេងគ្នាតែអាចជជែកគ្នាបានដោយសារ AI ចុះបងស្អាតដោយសារ AI ប្រហែលដឹងអូន អញ្ចឹងអ្នកទាំងអស់គ្នាឃើញសម្រស់ពួកខ្ញុំស្អាតហ្នឹងក៏ដោយសារ AI ដែរ។